សួស្តីមួយបាទថ្ងៃនេះខ្ញុំមកបង្ហាញដងថ្មីបាទមានមកពីដើមបាទដង brand Blue Shell បាទ Blue Shell RS Max បាទមានតែពីដើមទេបាទຂະຫນាត 2m9 ហើយនឹងអានេះ 3m 3 ទឹក2កណាត់បាទអានេះ2m9 បងប្អូនបាទ 2m9 ហ្នឹងគឺកវលវាកវល Fuji បាទកវល Fuji ខ្មៅបាទជើងកវលខ្មៅអីមួយ set មកជើងម៉ាស៊ីនក៏ Fuji ដែរក៏គេប្រើប្រភេទពណ៌ខ្មៅមកដែរបាទសាច់ត្បាញកាញ់បាទប្រភេទសាច់ស្ងួត2m9 នេះគឺសាច់ត្បាញកាញ់ពីគល់ដល់ចុងស្ងួតបាទប្រភេទសាច់ស្ងួតបាទអានេះសើចុងដងវាគឺប្រហែលទៅនឹងម៉ែត្រម៉ៅបាទប្រហែលនឹងម៉ែត្រម៉ៅអលីណាបាទអានេះ 2m9 កវល Fuji ជើងម៉ាស៊ីន Fuji បាទដងនេះស្អាតមែនទែនបាទហើយស្ពេចរបស់វាខ្ញុំមើលលើដងនេះឲ្យបាទ12 25 lb បាទខ្សែហើយនុយយើងអាចលេងពី10ដល់45ក្រាមបាទຂະຫນាតវា 2m9 បងប្អូនបាទ 2m9 spinning បាទ Blue Shell Ultra Long Through Series បាទ RS Max 2m9 ហើយអានេះប្រភេទស្ពេចຂະຫນាត 3m 3 ទឹកបាទដងពួកហ្នឹងវាຂະຫນាត 3m 3ហ្នឹងគឺវាដាក់កវល Fuji ដូចគ្នាប៉ុន្តែអា 3m 3នេះគឺប្រើកវលចានពណ៌ទឹកប្រាក់បាទកវល Fuji ជើងម៉ាស៊ីន Fuji ដូចគ្នាហើយទឹកសាច់ទឹកថ្នាំវាអាឡូងបាទត្បាញកាញ់អាឡូងបាទពីគល់ដល់ចុងត្បាញបាទស្អាតមែនទេជើងម៉ាស៊ីនក៏ Fuji ដែរហើយជើងម៉ាស៊ីនប្រើពណ៌ទឹកប្រាក់វិញបាទអញ្ចឹងអា 3m 3ហ្នឹងគឺវាខុសគ្នាត្រង់ហ្នឹងបាទកវលពណ៌ទឹកប្រាក់កវល Fuji ពណ៌ទឹកប្រាក់ហើយស្ពេច3m9 នេះគឺ LB វា15 30 LB បាទនុយយើងអាចលេង15ដល់60ក្រាមបាទនេះ 3m 3 ទឹកបងប្អូនបាទអញ្ចឹងសម្រាប់មួយដែលត្រូវការដង2កណាត់បាទហើយប្រវែងវែងបាទ 3m 3អានេះណាបាទកវល Dry Fuji បាទជើងម៉ាស៊ីន Fuji សាច់ត្បាញកាញ់ឡូបាទនេះចុងមកវាបាទសើអែមបាទគប់នុយស្រស់នុយជ័រនុយប៉ាសអ៊ីបានម៉ែអានេះ 3m 3បងប្អូនត្រូវការដងវែងបាទខ្ញុំមានតែពីដើមហ្នឹងទេ brand Blue Shell បាទសាច់សានមែនតើអានេះសេរីដងនេះសើចុងដងអីគឺស្តៀងនឹងម៉ែត្រម៉ៅអលីមែនតើបាទមានពីដើមហ្នឹងបងប្អូន 2m 9ហើយនឹង 3m 3 ទឹកណាបាទនេះ2m 9នេះគូបវាខុសគូបឡើងនេះមួយទៀតបាទឃើញទេ